លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការអភិវឌ្ឍវិស័យកសិកម្មជាផ្នែកមួយយ៉ាងចម្បងក្នុងគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មកម្ពុជាជាក់ស្ដែងពីមួយឆ្នាំទៅមួយឆ្នាំវិស័យកសិកម្មបានអភិវឌ្ឍរីកចម្រើនជាលំដាប់ជាពិសេសទំនើបកម្មនៃវិស័យកសិកម្មដោយពឹងផ្អែកទៅលើវិធីសាស្ត្រថ្មីៗក្នុងនេះផ្លាស់ប្ដូរវិស័យនេះពីការពឹងផ្អែកចម្បងទៅលើការប្រើប្រាស់បន្ថែម នៃធនធានដែលមានស្រាប់និងធនធានកសិកម្មប្រពៃណីទៅជាការពឹងផ្អែកយ៉ាងចម្បងទៅលើការប្រើប្រាស់បច្ចេកទេសបច្ចេកវិទ្យាថ្មីៗយន្តការនិងប្រព័ន្ធធារាសាស្ត្រដែលជួយពង្រឹងដល់អត្រាទិន្នផលខ្ពស់សូមលោកអ្នកនាងស្ដាប់បទយកការរបស់វិទ្យុជាតិកម្ពុជាស្ដីពីកសិករប្រមាណជា100គ្រួសាររស់នៅសហគមន៍កសិកម្មកនត្រាំងបាលាំងរស្មីស្ត្រីសាមគ្គីខេត្តសៀមរាបកំពុងមមាញឹកក្នុងការប្រមូលផលខ្ទឹមសន្លឹកដូចតទៅ លោកអ្នកនាងស្ដាប់ជាទីមេត្រីខ្ទឹមសន្លឹកជាដំណាំមួយប្រភេទដែលភ្នាក់ច្រើនគេប្រើប្រាស់ជាគ្រឿងទេសសម្រាប់ផ្សំជាមួយមុខម្ហូបផ្សេងៗសម្រាប់ទទួលទានខ្ទឹមសន្លឹកត្រូវបានប្រជាកសិករនិយមដាំដុះនៅតាមផ្ទះរៀងៗខ្លួនជាលក្ខណៈគ្រួសារសម្រាប់ទទួលទានប្រចាំថ្ងៃប៉ុន្តែបច្ចុប្បន្ននេះដោយសារតែមានតម្រូវការទីផ្សារខ្ពស់ប្រជាពលរដ្ឋក៏ចាប់ផ្ដើមដាំដុះដើម្បីលក់ទៅកាន់ទីផ្សារផងដ
Trang, Sọc Bà Sát Bà Côn, Khẹt Xìm Riêm, công phong chập đàm bà mùl phòl tâm sinh lực đại đàm đọc bán đôi cơ đây sắp bái rì rì. Nè sợi chuyên cầm xếp, ai dụ xài sắp bị chnắm, chìa cả sẽ có, ở rút nơi khung cân Trang, Sọc Bà Sát Bà Côn, bán lực làng thà, nè sợi bà có bà bò đàm cơ tâm ní, rồi dựa phêl bà mạng mà phê chnắm một hơi. Cảm tích đấy, bà mạng bà mùi rồi mạch gà rế, ai bà mùl phòl bán, chìa riêng rô khẽ, tiếng rô đầu prắng, nâng rô đầu vừa xa. Đói khổ nông mùi khẽ, ai lụ cơ tâm sinh lạc bán, chìa mật chúng bà mạng bà mùi kg. Nè sợi bần tỏ thá, nơi rô đầu cà ní, tâm sinh lạc, ai lụ bàn thay của xóm, chạp bí bà mùi bón bà mùi riêng lần tứ, khả nạ đè đâm lại tù tứ, tâm sinh lạc, tiếng khai prắng, nâng khai vô xá, ai lụ bán, bún quan riêng tay bần nào. Giờ ngày này đâm tìm, tại đây bọn nhóm tự tưng mà phê bình đổi tài sản. Mà khe cá dương, mà khe rừng cổ, mà phê bình bay ngay ấy ai mùa khỏi. Mà khe trắng dương, mà khe trầm ngay, mà khe đập ngay không nên tử. Nè tìm đại bọn nó, nhưng khe này bàn trầm, khe ná lưng trầm rồi lù. Khe này nhóm của bọn đỏ đi bàn bầm bay tuân trầm rồi. Nhưng dân chung từng trăng từng của xa nhưng dây mật chung, thả bốn tuần nhưng mật chung mất anh cứ. À tê bộ nhẹ lụa nó xa cất một tình. Nghệ sĩ bản tỏ thá, tâm sinh lực đã bởi chìa bộ rọt nơi khu nông mù là thàn ní, nơi dùng đám đó, phía trán cứ pra tài chi tham mơ chiến. Bởi tục bấy, chìa pra chi kì mì bản tịch bản tùy cơ đấy, tài có trời cô rụp tư tạm lẽ cả nạ bà chạy cả tích tâm trứ. Bởi thá, cả thuộc bẩm ní, mình bà bó đo sổ cập hiếm, rộng bỏ nẹ tù tù tiền. Bờ ạch chân trái dân bờ chi thơm chiệt được dạy cố dân bờ ạch ọt đi. Nhưng bờ chi kì mí dân bờ tự bờ xoam ta mơ thân thiệp tìm bờ dân bờ thả lọ hóa dân bờ thôi. Thả mình nó cái dân bờ thế. Dạ bờ chi thơm chiệt được dạy cố dân bờ ạch chân trái ạch yên ọt thế nà. Nghệ sĩ chuyên cầm xịp bàn ạch đăng tiết thá, cả đàm bần lại lũ chia bị xe tâm sân lắng, bàn thơ ở chi vụ hiệp cử xa nghệ sĩ, càng tay lọ bà xa lắng, bì mùi chân nằm từ mùi chân nằm, tớp nghệ sĩ xâm rách chật thả, bàn tò mục rô bò đàm đàm nằm đi từ một tiếng, nâng khẩn khóm phá lật bần lại để miền sơ vật tiếp hiếp, thơ dàng ná, đòi thùm nục chân, từ cán nghệ tù tù tiền. Đó chân đấy này chú, cử xa nhầm từ bồn gần bụi nhầm tên thật chế đám chế ôi, nhìn đôi lại nhầm bị đấm.
ពួកខ្ញុំដែលខ្ញុំធ្វើសំណងកន្លែងឈប់ធ្វើសំណងហើយចិត្តនៅផ្ទះមើលគូឲ្យដាំបន្លែជីវភាពរៀងធូរជាងមុនដែរកសិករដាំខ្ទឹមសន្លឹកគ្រប់នេះបានឲ្យដឹងទៀតថាខ្ទឹមសន្លឹកក៏ជាដំណាំមួយប្រភេទដែលមានបញ្ហាប្រឈមខ្លាំងដែរក្នុងការដាំដុះទាំងរដូវប្រាំងនិងរដូវវស្សាត្រូវធ្វើការថែទាំជាប្រចាំជាពិសេសគឺបញ្ហាសត្វល្អិតបំផ្លាញដំណាំតែម្ដងអ្នកស្រីបន្តថាកន្លងមកក៏មានផ្នែកពាក់ព័ន្ធនានាចុះមកជួយបណ្ដុះបណ្ដាលទៅលើបច្ចេកទេសផងដែរដើម្បីឲ្យការដាំដុះទទួលបានផលល្អជួបប្រជុំខ្លាំងជាងគេខែប្រាំងអត់ទឹកចាបើខែភាសាវាដូចជាវាភ្លៀងជោគជាំខ្លាំងក៏ជាប៉ះពាល់ដែរយើងដាំមានទៅបានកើតេញលេងដែរតាកតងនឹងមានរោគអីក៏វាពិបាកដែរព្រោះតែយើងជំនាញខាងប្រើថ្នាំប្រើជីយផងបានវាអាចទៅរួចអង្គការក្រៅរដ្ឋាភិបាលក៏គិតចោះមកញឹកញាប់ហើយអញ្ញាធម៌នោះគាត់ណែនាំថាឲ្យយើងដាំដុះមិនពិបាកឆ្នាក់ស្រុកណាជាមួយបញ្ហានេះផងដែរលោកសានសំណាងអនុប្រធានសហគមន៍កសិកម្មកន្ទ្រាំងបលាំងរស្មីស្ត្រីសាមគ្គីបានលើកឡើងថាសហគមន៍ត្រូវបានបង្កើតឡើងក្នុងឆ្នាំ2014ក្នុងគោលបំណងជួយសម្របសម្រួលដល់ប្រជាពលរដ្ឋដែលជាសមាជិកឲ្យដាំដំណាំទទួលបានទិន្នផលខ្ពស់ដែលរហូតមកដល់បច្ចុប្បន្ននេះមានចំនួនសមាជិកកើនឡើងជារៀងរាល់ឆ្នាំគណៈកម្មការរបស់សហគមន៍សម្រាប់សម្ដួលទាក់ទងជាមួយនឹងការធ្វើតឡាប្រការផ្សេងៗណាការសម្ដួលហ្នឹងគឺថាពួកយើងបានធ្វើការទាក់ទងជាមួយនឹងការដាំបន្លែការចាំមួនបាទហើយនឹងធ្វើស្រែចិត្តបានអញ្ចឹងណាក្នុងឃុំកត្រាំងនេះមានភូមិច្រើនដែលដាំបន្លែប៉ុន្តែយើងចែកនៅក្នុងតំបន់ហ្នឹងមានខាងភូមិកន្ទ្រាំងគាត់និយមដាំខ្ទឹមស្លឹកបាទនៅខាងភូមិតត្រាវផងដែរបាទគាត់ពីច្រើនគឺខ្ទឹមស្លឹកអញ្ចឹងសមាជិករបស់សហគមន៍ទាំងអស់គឺជិត3000នាក់បាទ2994នាក់គ្រួសារលោកបានឲ្យដឹងទៀតថាប្រជាពលរដ្ឋនៅក្នុងសហគមន៍ត្រូវបានបែងចែកកាលវិភាគដើម្បីដាំដំណាំជាប្រចាំទៅតាមជំនាញរបស់ខ្លួនដោយសហគមន៍មិនតម្រូវឲ្យពួកគាត់ដាំដំណាំប្រភេទដូចគ្នាច្រើនឡើយការធ្វើបែបនេះដើម្បីទប់កុំឲ្យបញ្ហាតម្លៃទីផ្សារលុចេញមានការធ្លាក់ចុះបាទហ្នឹងហើយដោយនៅនេះដោយយើងបានចែកការផលិតនោះដោយសារតែយើងព្រួយបារម្ភថាទីផ្សារបើមិនជាគាត់ផលិតដូចគ្នាអញ្ចឹងទីផ្សារវានឹងអាចជន់ជោអញ្ចឹងអញ្ចឹងហើយត្រូវមានកម្មវិធីក្នុងការផលិតអញ្ចឹងបើមិនគាត់មានជំនាញផលិតគ្រឿងស្លឹកអញ្ចឹងគាត់ផលិតគ្រឿងស្លឹកហ្នឹងទៅហើយបើគាត់ជាអ្នកដាំតតក់យើងដល់អត្តធិបឲ្យគាត់ដាំតតក់អញ្ចឹងទៅណាដើម្បីគេមកជន់គ្នាអញ្ចឹងគាត់សិនជាគាត់ខ្ទឹមទាំងអស់គ្នាអញ្ចឹងវាធ្វើឲ្យទីផ្សារនឹងវាជន់ជោហើយតម្លៃវាធ្លាក់ថ្លៃអនុប្រធានសហគមន៍កសិកម្មកន្ទ្រាំងបលាំងរស្មីស្ត្រីសាមគ្គីបានបញ្ជាក់ទៀតថាពាក់ព័ន្ធទៅនឹងបច្ចេកទេសនិងតម្លៃទីផ្សារលក់ចេញមិនមានបញ្ហាប្រឈមឡើយព្រោះថាខាងសហគមន៍បានភ្ជាប់ទំនាក់ទំនងជាមួយមន្ទីរកសិកម្មខេត្តនិងអង្គការដៃគូនានាដែលចុះមកជួយបណ្ដុះបណ្ដាលបច្ចេកទេសដាំដំណាំនិងបានផ្សារភ្ជាប់ទំនាក់ទំនងជាមួយក្រុមឈ្មួញកណ្ដាលដើម្បីមកទទួលទិញដល់ផ្ទះប្រជាពលរដ្ឋតែតើជាមួយនឹងខាងទីផ្សារគឺឥឡូវនេះដោយសារតែមានគម្រោងច្រើននៅក្នុងសហគមន៍ដូចជាគម្រោងដែលគ្រប់គ្រងដោយមន្ទីរកសិកម្មរបស់ខេត្តសៀមរាបខេត្តសៀមរាបតាមរយៈគម្រោងអែមហើយតាមរយៈគម្រោងរបស់អង្គការដៃគូហើយឃើញថាគាត់អាចស្វែងរកឈ្មោះកដាលបើនេះថាគាត់អាចភ្ជាប់ទំនាក់ទំនងទៅនឹងឈ្មោះកដាលនាំទិញពីតម្លៃរបស់គាត់ដល់ផ្ទះអញ្ចឹងណាបាទតើតើជាមួយនឹងបច្ចេកទេសគឺខាងសហគមន៍បានធ្វើការជាមួយនឹងអង្គការដៃគូដែលគាត់មានឯកទេសខាងផ្នែកបច្ចេកទេសសហគមន៍នឹងមានខាងអង្គការអាដាអង្គការ Great ទៀតអីហ្នឹងហើយមានសហការខាងមន្ទីរកសិកម្មបាទហើយមានការចលាយអវត្តសហគមន៍កសិកម្មដែរដែលគាត់មានជំនាញក្នុងការសម្របសម្រួលបច្ចេកទេសផ្សេងៗហើយមានតើនេះក៏មានគម្រោងរបស់អាផាយដែលគាត់បានផ្តល់ជាទិសសម្ាញ់ហើយសម្ភារៈផ្សេងៗទៀតក្នុងសហគមន៍បន្ថែមពីនេះលោកសានសំណាងអនុប្រធានសហគមន៍កសិកម្មកន្ទ្រាំងបលាំងរស្មីស្ត្រីសាមគ្គីបានផ្ដល់យោបល់ទៅកាន់ប្រជាពលរដ្ឋដទៃទៀតថាបើសិនចង់ឲ្យដំណាំដែលដាំដុះមិនជួបបញ្ហាប្រឈមចំពោះតម្លៃទីផ្សារនោះកសិករត្រូវចេះគៀងគរគ្នាជាក្រុមដើម្បីផ្សារភ្ជាប់ទំនាក់ទំនងជាមួយឈ្មួញកណ្ដាលមកទទួលទិញកសិផលរបស់ខ្លួនការធ្វើរបស់កសិករបើសិនជាគាត់ចង់ផលិតដំណាំបន្លែផ្សេងៗគឺសូមឲ្យគាត់ចូលរួមជាក្រុមផលិតបាទតងក្រងគ្នាជាសហគមន៍ផលិតដើម្បីធ្វើការនាំផលិតផលហ្នឹងទៅដល់ទីផ្សារហើយមួយទៀតកាលណាយើងមានក្រុមផលិតគឺខាងទីផ្សារគឺងាយស្រួលក្នុងការប្រមូលទិញ
lúc này nên đọc chi tìm mít rấy, ta mở dễ cả anh vật của nội dung bái, rồi bỏ rơi đoạt thả phí bàl Campuchia, bán khách khẩm thư tùm nơi bạc cầm vị xài cả sĩ cầm, đòi bán chùm rùi cả anh vật, bắt đầu tư lưu cả thư bị bất tạc cầm đâm nắm, sát vì rì và bạc cầm, cả áp hí vật hít thả ra chân à xâm phuấn, xâm rập khẩm trô phá lật tạc cầm, cả sĩ cầm, nơi khả nông bạc bọn xài xong vạc phá lật tạc cầm, bạc đôi phí bạc cầm ca phong rừng xa mặt tập hiệp này xì và cắm, ca phát tì và chạy kỳ tì cả xì cắm, nâng các áp hi vọt dân tù bà nê dạc cắm, lưu công buộc cả áp hi vọt nâng phong rừng xa mặt tập hiệp xa hạ cùng cả xì cắm, đam bây thì nịa bán nâng xa thị rực hiếp nâng các phụt cùng phần lực tập cắm cả xì cắm từ cảnh tìm xá và gọp đòi tùm nục chật. Mình tại bà nốt các áp hi vọt và chạy cả vị trí, các châm rừng cả xì cắm vì chá lát cả xào trí yếu, bộm tiếng bà chạy kỳ tế bà tị bạch nơi cực đầm nạ cá, nơi xa xong vọa phá lật tạc cầm cả xì cắm, ai ăn vọt giang lọ bà xa nú, có nâng bàn chô rùm chạy tóm trong bố ạch tì bốl nơi các bài bố lạc cá sạch thiết bằng thaym tiết phong đài. Nên khuyên nhóm thiêng sử dụng phương sạch đầy đầy cá bị khách xìm riêng.